ចឹងមេរេថាអញ្ជើញមិទ្ធិពៈប្រស្រ័យទៅរួមចង្វាក់ភ្លេងភ្លេងខ្មែរគាត់កលៃខ្ញុំដសារគាត់គឺគាត់អាណាពាកខ្មែរនឹងត្រូវយន្តកម្មរបកកតអាពាកខ្មែរនឹងជិះពាកខ្មែររបស់យើងអងមានថាគុំទៅបំផ្លាញសិល្បៈសំឡងវប្បធัวនឹងបតែយើងគួរតែ រិទ្ធរីមានមោទនភាពចំនួនវិញ instant មានជាចំនួនអូខេចំនួនជារៀបសុຫນຶ່ງសូស័យមួរណែសិក្សាភាសាលេអ្នកនេះជាផ្សេងណែតៃឡង់ឡា page kemdo ណាค่ะពួក kemdo dash online.com បែកគ្នាមួយរយៈពេលខ្លីក្នុងពិធីបွန်ចូលឆ្នាំប្រពៃណីខ្មែរហើយជួបគ្នាសាជាថ្មីជាមួយនឹងការរៀនបកប្រែពាក្យសម្ដីឬក៏ speech interpretation បើតែខ្ញុំវីដេអូនេះហាក់ផ្លែបន្តិចដូចហ្នឹងហ្មងមើលពី intro ពីមុខអញ្ចឹងគឺយើងមកប្រែបត់ចម្រៀងមួយដែលអឺបត់នេះគឺមានភាពល្បីល្បាញអឺមួយរយៈពេលក្រោយក្នុងអំឡុងមុនពិធីចូលឆ្នាំខ្មែររបស់យើងនេះ ហើយខ្ញុំក៏មានពេលទំនេរច្រើនដែរហើយក៏ឃើញថាមានបងប្អូនមួយចំនួនអសូវអសូវជាអាចនឹងយកទៅលើ lyrics ទៅលើអាប់តន័យនៃក្នុងបទចម្រៀងហ្នឹងខ្ញុំក៏ព្យាយាមយ៉ះយកមកមើលទាំងអស់គ្នាមកស្ដាប់ទាំងអស់គ្នាអឺខ្ញុំនឹងជួយសម្រួលនៅពាក្យពេចន៍ជូនបងប្អូនខ្លះខ្លះទៅលើបទចម្រៀង like My Pride ឬក៏ខ្មែរ Pride ប័ណ្ណចម្រៀងនេះចំណងជើងខ្មែរដូចជាមោតនៈវិញមានមោតនៈភាបខ្មែរយ៉ាងម៉េចគេខ្ញុំផ្លិចចំណងជើងជាប្រសាខ្មែរអញ្ចឹងណាអឺអញ្ចឹងយើងត្មើបន្តិចមកហើយខ្ញុំយកវីដេអូនឹងពី Facebook របស់អឺកលាស៊ីអឺណាវត្រា production ដោយសារតែក្នុង YouTube វាអត់មាន subtitle គេបាត់ subtitle បាត់ subtitle បាត់អញ្ចឹងទៅវាអត់មាន អញ្ចឹងនៅក្នុងនេះយើងត្រូវស្ដាប់ថ្នាក់គ្នាហើយជាស្រាយបោះបើសិនជាកាត់ទីនៅវាដាក់ដប់ប្របពេលខ្លះអឺការបកប្រែអញ្ចឹងពេលខ្លះវា stop ពេលខ្លះវា pause ហើយបានបន្តឬក៏ទីចុះទីងឡើងប្រែក្នុងនៃជួយសម្រួលដល់បងប្អូនដែលដែលអាចតែមាន comment ថាអត់សូវចាប់បានអត្តន័យឬក៏យល់អត្តន័យអញ្ចឹងហើយខ្ញុំមិនមែនចូលមកដើម្បី criticize រិះគន់ឬក៏ដើម្បីអីទេប៉ុន្តែ ញ៉ឹងតើមើលទាំងអស់គ្នាក៏ដូចជាស្វែងយល់ផ្នែកពិសាងលេបន្ថែមទៅលើវីដេអូនៃចម្រៀងមួយបទនេះចេះតោះសាប់ដល់គ្នាខ្ញុំស្ដាប់ដែរខ្ញុំនឹងចាក់ជូន ក្នុងនេះគឺមានលីរិកឲ្យជាសាប់ টাই តលនៅក្នុងនឹងស្រាប់ហើយសាប់ টাই តលនេះប្រហែលជាខាងក្រុមហ៊ុន production គេដាក់នៅក្នុងហ្នឹងហើយខ្ញុំគិតថាវាត្រឹមត្រូវពីច្រើនអញ្ចឹងគាត់ចេញមកក ્વા ល់ដំបូងគាត់ថា call home is to dance command tempo អូខេអញ្ចឹង call home is to dance command tempo គាត់មានអាចចេញឬក៏ហៅឬក៏ហៅក៏បានដែរ ចឹងកន្លែងនិយាយថា how go change home bees homey to time as homey i seven p របៀប h o m e y ក៏បានឬក៏ h o m i e ក៏បានដែរ homey មានថា like មិត្តភក្តិប្រុសស្រីមិត្តភក្តិប្រុសស្រីយើងខ្មែរយើង series of friends គេ homeies ជាពហុវចនៈកន្លែងនេះមាន s ចឹងមានថាមិត្តភក្តិប្រុសស្រី ឬក៏ like your friends who come from the same town the same city the same country នឹងគឺនិយាយថាមិត្តភក្តិដែលប្រុសស្រីដែលមកពីទីតាំងទីកន្លែងដែលយើងរសនៅហ្នឹងអីចឹងឬក៏ជាពីប្រទេសរបស់យើងចឹងទៅចឹងកន្លែងនេះខ្ញុំប្រែថាមិត្តភក្តិប្រុសស្រី to dance dance គឺរួម Khmer temple ពាក temple ខ្ញុំអត់យល់ដែរកាលអត់ទាន់ឆែកពាក temple គឺមានន័យថា like the speed of music ចង្វាក់ចង្វាក់ភ្លេងចង្វាក់ចម្រៀងចឹងខ្វាយ tempo គឺចង្វាក់ភ្លេងគឺចឹងមេរេថាអញ្ជើញមិត្តភក្តិប្រស្រ័យតរួមចង្វាក់ភ្លេងភ្លេងខ្មែរកន្លែងនេះបើសោះឲ្យយើងកុំមើល lyric ខ្ញុំបបាក់យល់ដែរបន្តែ lyric យើងមើល lyric នៅចម្រៀងនេះគេថា respect fellows Respect fellows កន្លែងនេះពាក្យ fellow ហ្នឹងមានន័យគុករកបពួរឬក៏អ្នកដែលធ្វើការក្នុងអូខេគ្រប់ជាមួយអ្នកទាំងគ្នាគឺ have fellow ឬខ្ញុំជាគ្រូបរិញ្ញាខ្ញុំអាចនិយាយថា fellow my fellows មែនថាមិត្តភក្តិគ្រូបរិញ្ញាប្រុសស្រីរបស់យើងអញ្ចឹងណា respect fellows កន្លែងនេះប្រហែលជាគាត់ចង់មាននៃទៅលើបុគ្គលលេខជីជុនរួមជាតិឬក៏ជានិពុក្រដែលដែលគេថាសម័យមុនអញ្ចឹងណា ឬក៏យើងអាចនិយាយថាជាជំនឿចិត្តខ្មែរយើងក៏បានដែរ Call out our heroes Call out heroes hero យើងដឹងហើយពាក្យ heroes កន្លែងនេះមានឯមិននៅពុវចនៈមិនមានន័យថាវីរបុរសពាក្យ call out បើយើងនិយាយស្រួលទៅពាក្យ call out ដូចគេថាអំពើវិនាធអញ្ចឹងណាអូខេ call for something in, for emergency ដូចអំពើវិនាធឬក៏ប្រកាស ហៅបន្តែវាមានអត្រាជ្រានបន្តែខ្ញុំនឹងដល់តើគេប្រាប់ពាក្យ call out កន្លែងនេះក្នុងអត្តន័យឯទីប្រុសខ្ញុំឆេកក្នុងវចនានុក្រមពាក្យ call out គឺវាមានអត្រាស្មើនឹងពាក្យថា call so like so somebody for emergency អូ៎អព្ភនីក៏ហៅ heroes hero គឺវាបរោះអញ្ចឹងខ្ញុំកាត់នៃយល់ចេះថាគោរពទៅដល់វីរៈបពៈបរោះចំនួនដើម ឬក៏ពពាកបរោះខ្មែរជាងឯងនិយាយចូលក្បាលដែរខ្ញុំប JECT ដោយប JECT អញ្ចឹងពាក Fellow មួយម៉ាត់វាមានអត្ថន័យថាគូកនមិត្តភ័ក្តិបពពួកអ្នកដែលធ្វើការដំណើរជាមួយយើងក្រុមជាមួយយើងអាជីពជាមួយយើងដល់ពេលកន្លែងនេះបើនិយាយចង់និយាយសម្ដៅលឿនអញ្ចឹងឯងមានថាគោរពទៅលើអូខេជំនឿជាតិខ្មែរពីបូរាណហើយ call out ខ្ញុំមិនដឹងថា call out កន្លែងនេះគេចង់មានន័យថាម៉េចបើយើងហាតើអញ្ជើញក៏វាមិនសម ឬក៏ខ្ញុំនិយាយតែចុះប្រសិទ្ធនាមឬក៏ឲ្យនាមគាត់ថាជាវរៈបរោះអូខេឲ្យនាមគាត់ថាជាវរៈបរោះអានេះខ្ញុំប្រែទៅតាមនៃធម្មតាទេណាអត់ប្រែតាមបទបែនតាមចម្រៀងទេណាពិបាកអញ្ចឹងគោរពទៅដល់វរៈបរោះដូចជាជួនជីតខ្មែរហើយយើងហៅគាត់ថាជាវរៈបរោះ កាលនេះខ្ញុំព្យាយាមមើលដែរតែពាក bit ពាក bit មួយម៉ាត់វាដូចយើងចាំហ្មងភ្នាល់ all in all ពាក all in all មានថា like like all like everything we consider to be consider all in all ថាដូចជាសរុបជារួមអញ្ចឹងណាប៉ុន្តែខ្ញុំមើលទៅវាអត់សូវជាយល់ដែរដូចយើងអាចប្រែថា how របស់គាត់ទាំងអស់ how we recognize ផ្នែកទាំងនោះទាំងអស់ជា great artists ជាសិល្បករដ៏អស្ចារ្យដ៏បូកកែដ៏មាន្អ្វីដៃក៏បានដែរណា that you can can't can't recall ដែលយើងមិនអាចនឹងនឹងហៅបណ្ដងទៀតខ្ញុំបាទសើចជីចាប់នៃបានកន្លែងនេះដែរតែជីមពុំជីមយល់ទៅជីមយល់ថាគាត់ចង់សម្ដៅថា អឺហៅតើវិរៈបរិប័តទាំងអស់ជាហីរ៉ូជាវិរៈបរិប័តខ្មែរហើយអំចើញពួកគាត់ទាំងអស់អូខេឬក៏យើងអាចនិយាយថាហៅពួកគាត់ទាំងអស់នោះថែជាសិល្បកររបស់យើងចាតែពួកយើងមិនអាចនឹងអូខេមិនអាចនឹងអំចើញពួកគាត់មកវិញទេអីចឹងអូខេមានតែអីចឹងតែកាប់នៅកន្លែងនេះខ្ញុំពិបាកយកលែងហ្នឹងបងប្អូនខ្ញុំអត់អត់ចាប់អសើបានជីបមើលច្រាដែរដោយមើលម្ដងពីរដងដែរ <tong> Take our culture <quarter>. ខ្ញុំបញ្ជាក់បងប្អូនម្ដងទៀតនេះដែរតែបើមិននិយាយខ្ញុំស្ដាប់ខ្ញុំស្ដាប់មិនមើល lyric មិនមើល caption នេះទេខ្ញុំផ្សារបាត់បានទេអរគុណអញ្ចឹងមកខ្ញុំត្រូវបើក lyric នេះហើយ lyric នេះគឺជា lyric ដែលក្រុមហ៊ុនខាង production របស់ក្រុមហ៊ុន Galaxy production ហ្នឹងគាត់ដាក់ខ្លួនឯងអញ្ចឹងគឺថា by call out all you all protect our culture بيك call our gal này phải chịu âm phiếu វនីអូខេអំពីវនីអូឲ្យអ្នកទាំងអស់គ្នាដែលជាជនជាតិខ្មែរអញ្ចឹងណាអូខេ you all you all អ្នកទាំងអស់គ្នាទាំងអស់គ្នាហ្នឹងសំដៅលុបជាតិជនជាតិខ្មែរទាំងអស់គ្នា protect protect មេថាការពារ culture វប្បធម៌របស់ពួកយើងអូខេអំពីវនីអូឲ្យប្រជាជនខ្មែរទាំងអស់គឺជួយរួមការពារវប្បធម៌ខ្មែរ គាត់កាល័យខ្ញុំទៅសាគាត់គឺគាត់អាណាពាកខ្មែរនឹងត្រូវយុទកមប្រព័ន្ធកតពាកខ្មែរនឹងជាពាកខ្មែររបស់យើងយុទកមប្រព័ន្ធកតគឺជាគេថា martial art martial arts martial art មានថាគេហៅថាអាមិចក្បាច់គុណបរាណណាអូខេខ្មែរយើងមានប្រព័ន្ធកតមានគេថាមានអាកិឡាបដាល់អីឯងដែលជាក្បាច់គុណខ្មែរអញ្ចឹងខ្មែរ martial arts បងប្អូនមើលលីរិកខ្ញុំស្ដាប់បានទេខ្ញុំបកប្រែមិនចឹងគឺពាក្យនេះគឺមានតែ art martial arts គឺក្បាច់គុណខ្មែរឬក្បាច់គុណបុរាណខ្មែរក៏បានដែរខ្មែរ martial art គឺមានយុទ្ធកម្មរបបកតោដែលដែល make her start ដែលដែល Là សិល្បៈគុណខ្មែររបស់យើងទាំងអស់នោះហើយដែលធ្វើឲ្យពួកយើងចាប់ផ្ដើម protect ការពារ បបទទរបស់ពួកយើងអូខេ From historians that leaves a structures កន្លែងខ្ញុំពាក historians ជាពហុវចនៈមាន s ពាក historian មានថាអ្នកប្រវត្តិសាស្ត្រតែខ្ញុំមិនដឹងថាกฏរសីកន្លែងនេះគាត់ចង់និយាយថាមកថាអ្នកប្រវត្តិសាស្ត្រដែល បន្តែ atok នៅគេថាសម្ងងភាសា structure កន្លែងសពពាក buildings structures go buildings គឺមានសម្ងងពាកថាសម្ងងកន្លែងខ្ញុំវៃអត្តន័យថាវាជាសម្ងងភាសាអូខេសម្ងងភាសាសម្ងងគេដំណើរដើមមកពីបុរាណកាលមកចឹងណាអញ្ចឹងពីចាប់ពីអ្នកវរតសាសដែលគាត់ leave us កັບពត់បងឲ្យ should you to leave somebody with អូខេបន្តែកាលនេះបាត់ website leaves us the structures តើអំនោះបើសិនជាតម្រងឲ្យប៉ិញឬក៏ឲ្យត្រូវអញ្ចឹងណាអញ្ចឹងមានគេថាពីពីអ្នកប្រវត្តិសាស្ត្រដែលបានសောទុកនៅសំនងភាសាជីច្រើនអូខេមកដល់បាជីជនបាជីជនខ្មែរឬក៏យុវជនខ្មែរឬក៏ខ្មែរជំនាន់ក្រោយអញ្ចឹងក៏បានដែរណាអូខេតែកញ៉កសើយល់ដែរអាកន្លែងនេះ កាលនេះគេហៅមក don't cause rapture rapture bit rapture ដូចជាមានន័យថាការបំភ្លេចបំផ្លាញអូខេការធ្វើអយខូចខាត rapture អញ្ចឹងមានន័យថាកុំបង្កការខូចខាតឬក៏គេហៅថាកុំបំភ្លេចបំផ្លាញ appreciate instead bit appreciate មានន័យថាពេញចិត្តមោទនភាព โอเคមាន secare rij riy ពេញចិត្តទៅនឹងអ្វីមួយអញ្ចឹងគាត់ចង់មានន័យថាកុំទៅបំផ្លាញសិល្បៈសម្ដែងវប្បធម៌ហ្នឹងព្រោះតែយើងគួរតែរីជរាយមានមោទនភាពជំនួសវិញ instead មានឯជំនួសអូខេជំនួសខ្ញុំទៅសាគាត់ប៉ុងកែរោពាកអូខេរោពាក rap chain ហ្នឹងគាត់ចេះដែរខ្ញុំឆែកមើលដែរ hey hello what's up boy come join our find your joy come then to our lươn mình đến Ô hợp tuần ra Hello, hey, hello, what's up boy Biết hey mình này dừng đứng hey Hello mình đang xuống what's up What's up, các bất vị ai chụm luôn được biết hello bạn Cái what's up What's up có dừng trong xua thảo vì miên rương right? ấy cả lắng có dừng bài là what's up What's up, up mình mm -hmm. I mean, là what happened Okay. Một thảo miên rương ở bởi cận mùi, mùi cận lắng nhất là what's up what Cái what's up, hey, what's up. what's up ឬក៏ what happened មានឬអីក៏ឡាប៉ុន្តែ what's up កន្លែងនេះវាមានអត្ថន័យមួយទៀតថា smart enough to greet គេគោរពអូខេយើងយើងគោរពយើងសួស្ដីយើងស្វាគមន៍អញ្ចឹង what's up អញ្ចឹងកន្លែងនេះគឺចង់និយាយថា hey សួស្ដី boy អឺ boy យើងអាចនិយាយថា boy នេះមិនសម្ដៅថាប្រុសម្នាក់ទេគឺសម្ដៅថាមនុស្ស អ្នកគ្នាដែលដែលជាអ្នកស្ដាប់ដែលជាអ្នកមើលអីចឹងណា Come joyous find your joy មកជួបរួមជាមួយពួកយើងអឺស្វែងរកនៅភាពរីករាយរបស់អ្នកស្វែងរកនៅភាពសុបាយ joy គេ joy អញ្ចឹងប្រហែលមានន័យបែបហ្នឹងឯងអញ្ចឹងគេថាមិន come dance our khmer rhythm ពាក្យ rhythm នឹងដូចពាក្យពិមុនអញ្ចឹងណាដូចពាក្យ tempo អញ្ចឹងណា tempo ហ្នឹងគឺមានន័យដូចគ្នាអញ្ចឹងឯងមានន័យចង្វាក់អញ្ចឹងមករួមនៅចង្វាក់ Khmer របស់យើង don't be annoyed annoyed ផ្លេច idea annoyed មានន័យធុញទ្រនធុញ top ហ្នឹងណាអញ្ចឹងតោះមករួមចង្វាក់ Khmer របស់យើងកុំមានអារម្មណ៍ធុញធុញ top ធុញធុញទ្រន ឬក៏យ៉ាមានអត្តន័យទ ুই នតប់ធឹងត្រន់អាចនឹងមានអត្តន័យថាអឺអប់សុកអីក៏បានដែរបើយើងអាចមានអត្តន័យអញ្ចឹងបានក៏បានដែរអញ្ចឹងដូចតែយើងតោះមករួមចង្វាក់ខ្មែរគុំស្មុកស្មាញទ ুই នតប់អីមានតែអញ្ចឹងណា I'll teach you to how to dance don't worry I'll teach you, you how to dance ខ្ញុំនឹងបង្រៀនអ្នកនៅ របៀបរួមកំសាន្តចនวอเรีย boy កំប្រួយឬកំភៃ a boy កន្លែងនេះខ្ញុំមិនដឹងថាម៉េចគាត់ចង់សម្ដៅលើម៉េចទេ a boy មិនចောင်းនិយាយថាសម្ដៅលើ boy ក៏មិនដឹងដែរអូខេអញ្ចឹងកំប្រួយកំភៃអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងក៏ទៅកបានដែរខ្ញុំនឹងបរិយាយពីរបៀបរួមកំភៃកំប្រួយណាបងប្អូនទាំងអស់គ្នា ឬក ор น้ําមិត្តភក្តិទាំងអស់គ្នាអញ្ចឹងក៏បានដែរ Hop on คํา in toilet អញ្ចឹងកន្លែងនេះពាក្យ hop hop នឹងមានន័យថាដូចយើង load បើយើងពាក្យ hop មួយម៉ាត់ណាអូខេ load ជើងមួយយេសូរយល់ទេយើង load ជើងមួយហប់ពាក្យ hop on មានន័យថាដូចឲ្យលឿនឡើងមកឬក៏ងើបមកអូខេដូច like come quickly ឬក៏ do like come suddenly អញ្ចឹង មកឲ្យលឿនមក come and enjoy មករីករាយឬក៏មកសប្បាយអូខេឬក៏ក៉ាប់ come to enjoy បែបនិយាយស្រួលត្រូវអត្ថន័យត្រូវ grammar អញ្ចឹងណា come to enjoy អញ្ចឹងតោះមកឲ្យលឿនមកមករីករាយអូខេ come to enjoy មករីករាយ let's go for right let's go for right ແມះតោះជីជីឡើងវិញអូខេ let's go for right ແມះជីឡើង ឬក៏យើងអាចយេសធ្វើដំណើរកម្សាន្តដល់លែងឲ្យចឹងទៅក៏បានដែរគេ Hope for right Let's go for a ride Uh all right I'll bring you to look at our Khmer temple អញ្ចឹង I'll bring you to look at ខ្ញុំនឹងនាំអ្នកទៅមើល our Khmer temple temple នៅផ្លេចអា Temples គឺមានន័យថា temple ប្រាសាទ Khmer temple គឺប្រាសាទខ្មែរឬក៏ប្រាសាទបរាណខ្មែរ ចឹងខ្ញុំនឹងនាំអ្នកទៅមើលប្រាសាទបរាណខ្មែររបស់របស់យើង. Jung a come comes up with example so you can understand. ចឹង a come comes up with ពាក្យ come up with គ so ឺជា phrasal verb ដែលមានន័យថា to find an answer to find something. Okay? ចឹងវាថាដូចស្វែងរក examples មានឧទាហរណ៍ so you can understand. ដូចនេ hài, ះដូចនេះហើយឬក៏នេះហើយអ្នកអាចនឹងយល់ យល់ច្បាស់ឬក៏ស្វែងយល់បានបានច្បាស់កន្លែងអត្ថន័យនេះប្រហែលជាគាត់ចង់សម្ដៅទៅលើប្រាសាទបរាណខ្មែរហើយគាត់ come up with examples គាត់ស្វែងរកនៅឧទាហរណ៍ងាយៗសាមញ្ញៗហើយនៅពេលដែលគាត់លើកឧទាហរណ៍សាមញ្ញនោះគាត់យើងនឹងអាចនឹងយល់បានច្បាស់ឬក៏ងាយស្រួលអីចឹងទៅបើតែខ្ញុំអត្ថន័យកលែងគាត់បករឿងយល់បន្តិចដែរអញ្ចឹងណា តើសម្រាប់ខ្ញុំគឺមានអីចឹងមែនថា come up with មានថារកឃើញឬក៏នឹកឃើញអ្វីមួយ come up with example គឺរកឃើញនៅឧទាហរណ៍ដើម្បីយកមកបកយល់ដើម្បីយើងនិយាយយល់និយាយស្រួលចឹងទៅ I'll include ខ្ញុំនឹង include មានរូបបញ្ចោលឬក៏ដាក់បញ្ចោលឬក៏បន្ថែម small scripture ពាក្យ scripture មានថា key atomic ខ្មែរយើងគេហៅថា scripture ដូចជារូបចម្លាក់អូខេរូបចម្លាក់អញ្ចឹងខ្ញុំនឹងបន្ថែមមើលនៅរូបចម្លាក់ scripture នេះគូមានអេសផងព្រោះវាពុះបច្ចាខ្ញុំនឹងបន្ថែមបញ្ចូលនៅអូខេរូបចម្លាក់តូចតូច so you don't have to scan ដោយនេះអ្នកមិនចាំបាច់ត្រូវការស្វែងរកទេអូខេ ខ្លៃគ mm េក៏ប្រើ mix scan បានដែរអញ្ចឹងខ្ញ nah, so, ុំនឹងបញ្ចូលនៅរូបចម្លាក់ទូចតូចដែលមាននៅលើចិញ្ចែងប្រាសាទដោយមានការបញ្ចូលបន្ថែមដោយអ្នកមិនចាំបាច់ scan អូខេមិនចាំបាច់ស្វែងរកនោះទេដូចជាយើងដើរទៅប្រាសាទអញ្ចឹងយើងវិជាប់ថាអូនេះរូបចម្លាក់អញ្ចែរូបនេះរូបនោះអញ្ចឹងហ៎អញ្ចឹងយើងនេះមិនចាំបាច់ទៅ scan រកមើលថារូបនេះជារូបអី đội chế รูป riêng ấy thế ok à nên ខ្ញុំគិតថាអត់ដឹងវាយ៉ាងចឹង with a command euh ដោយមិនមាន command command ពាក្យវាតែមួយម៉ាត់មានន័យថាការបញ្ជា ok ស្មើពាក្យ order បញ្ជា command កន្លែងនេះមានន័យថា udomsnai ឯមេបញ្ជាការនិយាយថាអ្នកបញ្ជាឬក៏មេបញ្ជាការក៏បានដែរ command <small> the commander <small> we we protect it ដោយមិនចាំបាច់មានមេបញ្ជាការទេពួកយើងនឹងការពារការពារវាខ្ញុំមិនដឹងថាការពារ it ហ្នឹងគឺសញ្ញាលើ culture ឬក៏សញ្ញាលើប្រាសាទឬក៏សញ្ញាលើអីទេផេកជាសញ្ញាលើ culture ដែលគាត់និយាយតាំងពីដើមហ្នឹងក្នុងបរិបទនេះហិចឹងណា okay ចឹងមិនចាំបាច់មាននេមេអាជីវការទេពួកយើងនឹងកាពីវត្តព្រះរពុពួកយើងដល់ខ្លួនឯង okay ខ្មែរ temple make my life with great bright ខ្មែរដោយនេះដោយពុំណូលគេអ៊ីចឹងខ្មែរ temple គឺប្រាសាទខ្មែរ temple នឹងផ្លេច S ថ្ងៃត្រូវមានពុខវិច្ឆាណាស់ដោយសារតែប្រាសាទវិចរានហើយយ៉ា ជាប្រសាទខ្មែរគឺធ្វើឲ្យបជាជនខ្មែរយល់នៅដោយមោទនភាពអស្ចារ្យ pride គឺមួយមោទនភាព great គឺអស្ចារ្យបបអញ្ចឹងទៅក៏បានហើយណាអូខេគឺប្រសាទខ្មែរនេះធ្វើឲ្យបជាជនជាតិខ្មែរយល់នៅដោយមោទនភាពបបអស្ចារ្យឬក៏មោទនភាពអស្ចារ្យអញ្ចឹងក៏បានហើយ keep works aside មែនណា ទុកកាងាមកកឡៃសិនណាទុកកាងាមកលៃសិនណា keep works aside you can decide decide ឲ្យដូចត្រូវចអស់ C វាត្រូវ decide ណាសម្រាប់ដូចយើងសម្រាប់ចិត្តអញ្ចឹងទុកកាងាមកលៃសិននេះអ <hiçbir hombre splash> ាចសម្រាប់ចិត្ត I bring you to the weit wasite ខ្ញុំនឹងនាំអ្នកទៅมอตเตเล reverse side គេថាมอตเตเล ចឹងខ្ញុំនឹងណូមអ្នកទៅវត្តតលេផែតើមើលទឹកតលេដឹងតើមើលត្រីតើមើលអីចឹង2 landmarks to watch Khmer movies កន្លែងនេះខ្ញុំក៏មិនសូវយល់ដែរអាកន្លែងពាក្យ landmark គេថា dansema វាយើងនិយាយឬក៏អាវិញនិយាយកន្លែងសម្꽽កន្លែងឬក៏ទីតាំងកតសម្꽽អ வை មួយឬយើងអាចថា dansema dan ដែលនៅវ័យមួយដែលសង្កត់ថាទីនេះគឺប៉ុណ្ណេះទីនេះគឺប៉ុណ្ណេះអញ្ចឹង to watch ខ្មែរ movies គឺទៅមើលរឿងកែតោះរឿងខ្មែរឬក៏រឿងកុនខ្មែរ I'll guide you ខ្ញុំស ாரி I'll guide ខ្ញុំនឹងណែនាំអ្នកឬក៏ខ្ញុំនឹងធ្វើជាមគ្គុទ្ទេសណូមផ្លូវទៅដល់អ្នកកន្លែងខ្ញុំក៏មិនសូវយល់ដែរព្រោះខ្ញុំកាត់ណៃកន្លែងពាក្យថា to watch ខ្មែរ movies បាទពីនោះមកថាគឺតោះតើមើលរឿងខ្មែរយើងហើយខ្ញុំនឹងនាំអ្នកទៅឬក៏នាំអ្នកផ្លូវអ្នកទៅអំពន as cambodian ខ្ញុំកើតជាជំនឿជាតិខ្មែរឬក៏ខ្ញុំកើតជាខ្មែរក៏បានដែរឬខ្ញុំមានកំនិតជាខ្មែរក៏បានដែរលឺពាក្យខ្មែរខ្ញុំមានក្តីស្រឡាញ់ ក <smgli> <yapa hermano> <La> ្ន <m> ុងការคลายជាជន់ជាតិខ្មែរឬក៏និយាយថាយើងស្រឡាញ់ដែលខ្លួនយើងបានคลายជាជន់ជាតិខ្មែរញ៉ើរូបភាពកឡៃនេះលោយនៅកឡៃបាឡុង Love <talvez> goods from Cambodia ស្រឡាញ់នៅភាពល្អភាពអស្ចារ្យអញ្ចឹងបន្តែ goods កឡៃនេះបើសិនជាដាក់ goods វាតែអញ្ចឹងទៅជាតំនិញវិញហើយណា goods គឺទៅជាតំនិញហើយ ព <inaudible> ្រ <wai> តែខ្ញុំអាចដឹងទេតែខ្ញុំប្រែកាត់នៅយល់ថាស្រឡាញ់អ្វីជាភ ীপ ល្អភ ীপ អស្ចារ្យ From Cambodia របស់ប្រទេសកម្ពុជាកម្លែងខ្ញុំអត់ប្រែដូចសារអីមេនហើយលើប goods from Cambodia ណា FVR Cambodia បសិនយើងជាជំនឿចិត្តខ្មែរដែលលើប Cambodia យើងត្រូវស្រឡាញ់ប្រទេសខ្មែរ ឬកពបទេកម្ពុជា grateful for what you have grateful ម you know, ានរីរី happy ប្រូក៏ងាយជាងកន្លែងនេះប៉ះតមោទនភាពក៏បានដែរយើង prioritize ទៅលើប័តចម្រៀងណាប្រូប័តចម្រៀងនេះខ្មែរស្អីតែខ្មែរ pride alike like that មោទនភាពខ្មែរអញ្ចឹងនិយាយថាមានមោទនភាព for what you have thele away the young young mean ឬក៏រីករីទៅលើអ្វីដែលយើងយើងមាន you are grateful មែនតែអ្នកអាចា and cause ពីប្រុសតែអ្នកអាចានឹងពីប្រុសតែ you are caring អ្នកកំពុងតែអើយអ្នកមានការអភិរិទ្ធិរសារ care caring កន្លែងនេះការថែរ្សាការអភិរក្សការថែទាំ unique unique ណាស់ថាភាពលេចធ្លោភាពតែមួយភាពល្អអស្ចារ្យមានតែមួយហ្នឹងណា unique unique ness ហ្នឹងណាអញ្ចឹងគាត់ចង់និយាយថាកម្ពុជាអស្ចារ្យហើយពីព្រោះតែកម្ពុជាគឺប្រៀបដូចជាខ្ញុំប្រែសើយល់ដល់ caring កន្លែងនេះគឺប្រហែលជាដោយសារតែ មានការថៃរសាហើយខ្មែរគឺរកកម្ពុជានេះគឺជាប្រទេសមួយដអស្ចារមានតែមួយនៅលើโลก unique អើកัปបិតេមានឃ្លាតតទៀតគឺជាប្រសាខ្វែប៉ុន្តែខ្ញុំសូមឆ្លាស់ត្រង់នេះខ្ញុំអត់ចង់ឲ្យវីដេអូនេះវែងខ្លាំងហើយខ្ញុំបងប្អូនអាចមើលពីនេះទៅបានបន្តអាចមើលនៅលើ page Facebook page Galaxy Lai Navatra ឬក៏ YouTube ក៏បានដែរប៉ុន្តែខ្ញុំខ្ញុំមើលតែប៉ុណ្ណេះឯងហើយដូចបានឃើញហើយគឺខ្ញុំជាយឹមស្រួរទៅរឺអតន័យជូន តែលពាកមួយចំនួនខ្ញុំដឹងស្ដើគាត់ពាកមួយចំនួនខ្ញុំបានឃើញនេះដូចពាក tempo អាពាកដង្វងខ្ញុំស្តាប់មិនដង្វងស្អា tempo តាក៏ពត់ពាកនឹងគាត់គាត់សម្ដៅល tempo គឺ rhythm មានចំណាប់ខ្មែរខ្មែរ tempo នេះខ្ញុំដឹងស្ដើគាត់ក៏គាត់ប្រើពាកមួយចំនួនដែលខ្ញុំមិនចាស់អាមួយចំនួនដែលខ្ញុំគិតថាលអប៉ុន្តែមួយចំនួនបើកលែងខ្លះខ្ញុំអាជិស្រ័យផងបើស្អើខ្ញុំអសើយល់ខ្ញុំព្យាយាម អហ្លតភាពដើម្បីព្យាយាមក្តោបអត្តន័យហើយបន្តែកន្លះៗហាក់នឹងវේឆ្ងាយបន្តិចដែលធ្វើឲ្យខ្ញុំពិបាកនឹងយល់ហើយនៅពេលដែលយើងពិបាកការយល់យើងពិបាកនឹងការស្រួលនៃជូនបងប្អូនដែរហើយក្នុងវីដេអូនេះខ្ញុំឬខ្ញុំលើកឡើងចឹងខ្ញុំព្រេសេតទៅលើតោះអរគុណគាត់ធ្វើខ្ញុំពិសេសចម្រៀងខ្ញុំគាត់ថាអឡអត្តន័យពេលខ្ញុំនិយាយលើអត្តន័យខ្ញុំអត់និយាយលើកំហុស grammar ទៅលើ pronunciation អីទេ កាប់តនៃពកលរមែនទេយើងមើលលីរិកយើងដឹងហើយកន្លែងមួយចំនួនដូចខ្ញុំលើកឡើងអញ្ចឹងបើអត់មានសັບតៃតលខ្ញុំស្ដាប់ប៉ុតនេះអត់យល់ទេបើអត់មានសັບតៃតលមើលអញ្ចឹងខ្ញុំសັບអត់យល់ទេអញ្ចឹងបែបនេះខ្ញុំជាខ្ញុំបើកសັບតៃតលហើយខ្ញុំនៅតែពេញចិត្តទៅលើប៉ុតនេះទោះបីវាមានកំហុសខុសឆ្គងមួយចំនួនតកតងដូចជាកន្លែងខ្លះខ្ញុំអានទៅវាយល់ដែរឬក៏ប្រណានសេសិនទៅលើចម្រៀងហ្នឹង កន្លែងខ្លះនៅ pronunciation គាត់អត់អត់ clear គាត់ខ្វះខាតដល់ pronunciation អញ្ចឹងបើសិនជាអត់សាប់ title ទេមើលអត់ជាប់ទេតែខ្ញុំនៅតែ preview ទៅលើໄວដល់គាត់ធ្វើនឹងហើយល្អមែនទែនវីដេអូនេះគឺចម្មើល 4K ប៉ុន្តែ 4K នៅលើ Facebook វាសើចច្បាស់ដូច YouTube ទេនឹងហើយខ្ញុំមានប៉ុណ្ណឹងឯងជាការសម្រួចជូនបងប្អូនហើយបើមានកំហុសខុសឆ្គងអីក៏អធ្យាស្រ័យផងហើយវីដេអូនេះក៏មិនជាការរិះគន់ឬក៏ការ react អីទេតែជាការសម្ राय ជាអតន័យជួបបងប្អូនអ្នករៀនភាសាអង់គ្លេសដោយសារខ្ញុំឃើញខមមិនមួយចំនួនគាត់ថាគាត់មិនសូវយល់ដល់រចនាសម្ព័ន្ធភាសានៅក្នុងវីដេអូនេះហើយខ្ញុំព្យាយាមអស់លទ្ធភាពហើយកាលខ្លះខ្ញុំថាយល់ខ្ញុំថាយល់កាលខ្លះខ្ញុំយល់ខ្ញុំអាចនិយាយបានខ្ញុំនិយាយអរគុណសម្រាប់ការតាមដានហើយបើរឡគាត់ថាអាចយល់បានគាត់ថារឡរៀនសូត្របានគឺជួយទៅការជែកលែកតាមផងជួបគ្នាវីដេអូខ្លីបក្រោយទៀតអរគុណច្រើន